Nos acabamos de tomar un zumito de caña de azúcar de cine. Y ahora va a empezar a hacerlo. ចាំអូចំចាំនោះនោះចាំអូចំចាំនោះនោះពុកចាំដែរពុកអែមពីណាហ្នឹងគឺគេយកពីខាងណាមកយកតែពុកនេះគឺពុកតាមនៅស្រោមអីនៅហ្នឹងទេដីគោកចាពុកថាពុកចាំពុកដីទឹកហើយចូលឆ្នាំមិនអែមនៅខាងណាមកទៅលូកដីសាច់ឆឹងគាត់ខ្ញុំដឹងនៅពុកចាំដែរនៅខាងបាច់ត្រូវចាពេលដល់ឡើងពុកជាផ្សារសុខភ្នូមកតាមសុខអំពើនោះដល់ខាងនេះអត់អែមទេអំពើគាត់